រាបសួរនិងសួស្តីបងប្អូនទាំងគ្នាជើងថ្ងៃនេះយើងបន្តណាលំហាត់ប្រតិបត្តិរបស់យើងគឺលំហាត់ទី3ណាទៅលើការបញ្ចេញមួយចំនួនពីរកម្មការអញ្ចឹងលំហាត់នេះគេឲ្យយើងចូលសម្រួលកន្សោមតាមកម្មក្រៅណាOK អញ្ចឹងទី1គេឲ្យយើងអក្សរកនេះគឺឬ16ពីការ៉េអញ្ចឹងដើម្បីបញ្ចេញវាបានយើងត្រូវធ្វើម៉េចណាដើម្បីបញ្ចេញបានយើងត្រូវមើលថាតើយើងលើកនេះបើសិនជាយើងលើក16ជាការ៉េអញ្ចឹងយើងលើក16ជាការ៉េគឺយើងបានប៉ុន្មានគឺយើងបាន4 4ការ៉េណាបន្ទាប់មកស្វ័យគុណ3គឺយើងនៅលើនេះដល់ណាអញ្ចឹងយើងចាប់ផ្ដើមបញ្ចេញវាពី radical ណាអញ្ចឹងយើងសម្រួលការ៉េវាចោលទៅនៅសល់អីនៅសល់4អញ្ចឹងនៅសល់4ស្វ័យគុណ3បាទអញ្ចឹងយើងគិតមើលមក4ស្វ័យគុណ3ស្មើនឹងប៉ុន្មាន4ស្វ័យគុណ3គឺស្មើនឹង60អក្សរខអក្សរខឬការ៉េនៃ64អញ្ចឹងយើងធ្វើដូចគ្នាមិនមក64នេះយើងលើកជាការ៉េយើងបានបានណា64យើងលើកជាការ៉េគឺយើងបានបាន8ការ៉េជាស្វ័យគុណ3យើងដាក់មកវិញមកតោះមកយើងសម្រួលឬការ៉េនេះចាណាបាទសម្រួលឬការ៉េចោលគឺស្មើនឹងប៉ុន្មានស្មើនឹង8គីបអញ្ចឹង8គីបស្មើបានណា8គីបស្មើអញ្ចឹងឧទាហរណ៍ថា8ការ៉េគឺយើងស្មើ64ណា8ការ៉េ64ចុះ8គីបអញ្ចឹង64គុណឲ្យ8មកជាឧទាហរណ៍ណា8 4ដល់ប៉ុន្មាន32 5 3 8 6ដល់48 8 5 51ណាអញ្ចឹងគឺឃើញ510តទៅអក្សរក x ណា x ស្វ័យគុណ8ឬការ៉េអញ្ចឹងយើងបញ្ចេញវាយើងធ្វើម៉េចងាយងាយទេណាយើងអាចយកអានេះទៅចែកនឹង2ទៅគឺ x ណា x ចែកនឹងការ៉េមានថា x ចែកនឹង2ទៅមក x ចែកនឹង2មកបានបានបាន4អញ្ចឹងមានថាគឺយើងបាននេះយើងបាន x ណា x យក8យក8ចែកនឹង2ណា8ចែក2ស្មើប៉ុន្មានអញ្ចឹងគឺ x ស្វ័យគុណ4បាទមើលកន្លែងនេះគាត់ណាOK ចុះទីអក្សរខអក្សរខដូចគ្នាគឺយើងយក4ទៅចែកនឹង2មកគឺយើងបាន a 4ចែកនឹង2ណា4ចែក2ស្មើប៉ុន្មានគឺស្មើនឹង2ជាយើងបាន a ស្វ័យគុណ2អក្សរងអក្សរង x ការ៉េ y ស្វ័យគុណ4ចុះ x ការ៉េយើងបញ្ចេញមកបានប៉ុន្មានណា x ការ៉េនេះយើងបញ្ចេញមកគឺបានបាន x តោះមក y នេះ y ស្វ័យគុណ4គឺវាបាន y ស្វ័យគុណ4ចែកនឹង2អញ្ចឹងវាបាននេះទេយើងបាន x y ការការ៉េតមកទៀតអក្សរចអក្សរចដក a ស្វ័យគុណ6អញ្ចឹងយើងយកមកចែកដូចគ្នាណាចែកមកយើងបានដក a ស្វ័យគុណ6ចែកនឹង2មកស្មើប៉ុន្មានគឺស្មើនឹង3អញ្ចឹងយើងបានដក a ស្វ័យគុណ3បាទអញ្ចឹងបន្តទៀតអក្សរឆអក្សរឆយើងឲ្យ16ភាគ x ស្វ័យគុណ8អញ្ចឹងយើងគិតមើល16យើង16យើងបើស្អីយើងលើជីការ៉េយើងបានណាគឺយ៉ាងបាន4ការការ៉េអអានេះស្វ័យគុណ8មានថាយើងយក x ភាគ8អឺ x ស្វ័យគុណ8ចែកនឹង2ណាបាទអញ្ចឹងអានេះយើងបញ្ចេញមកបានណាគឺបាន4អានេះយើងបញ្ចេញមកបានណាបាន x ស្វ័យគុណ4អក្សរចអក្សរចយើងគេឲ្យយើង36ការ៉េអញ្ចឹងយើងបញ្ចេញមកបានទេដោយសារអានេះការ៉េអានេះគីបអញ្ចឹងយើងទៅធ្វើម៉េចយើងទៅគុណអានេះសិនណាយើងទៅគុណនេះសិនគុណមានថាយក36គុណនឹង35 1បាទអញ្ចឹង6 6ដងបាន36មកហើយ18 21 3 6ដង18ណា4 10ជាងយើងបានបាន6 9 2 1ជំនឿថានៅពេលដែលយើងគុណវាបញ្ចូលទៅវាបានឬដកឬ3ឬគីបនៃ1296បន្តមកទៀតយើងចង់បញ្ចេញវាយើងត្រូវធ្វើម៉េចបញ្ចេញវាយើងត្រូវចែកវាតាមកតាបឋមណាចែកតាមកតាបឋមជិះចែកតាមកតាបឋមមកយើងបានបានលេខនេះអាចចែកបានបានណាយើងត្រូវគិតមើល1គោបូកនឹង2 3ណា3បូកនឹង9 12 12បូកនឹង6 18អញ្ចឹងអាចចែកបាន8អញ្ចឹងយកវាចែក3ណាចែកនឹង3ចែកនឹង3គឺអានេះបាន4ដងអានេះបាន3ដងនេះបាន2 2ដងអញ្ចឹងអានេះយើងចែកមកបានប៉ុណ្ណេះតមកទៀតយើងគិតមើលថាតើ4បូក3 7 7បូក2 9ចឹងចែកដាក់នឹង3ដែរអញ្ចឹងយើងចែកនឹង3មកយើងដាក់បានម្ដងណាម្ដង3 3តម្លាក់1មកតម្លាក់3មកណា លាក់3មកបាន13 13ចឹងយើងទៅមើល3ប្រហែលដល់13 3 4ដង12ចឹងយើងបាន4ដងតោះធ្លាក់បានម្ដងទៀតគឺ12ទៀតយើងបាន4 4ដងបាទចឹងឡើងក៏យើងស្គាល់ជំនាញក្នុងការចែកតិចណាOK បន្តមកទៀតយើងមើលនេះ5 9ចែកដល់3ទៀតចែក3ទៀតមកដល់បានប៉ុន្មានដង4ដងដែរណា4ដងមិនសល់24 24នេះចែកនឹង3បានបាន24ចែកនឹង3គឺយើងបាន5 8ចឹងយើងបាន8តមកទៀតយើងទៅមើលនេះ4បូក8 12 12ចែកតែ3ទៀតណាចឹងចែកនឹង3បានម្ដងម្ដងវានៅសល់1 4ធ្លាក់8យើងបាន6 6ដងណា18 16ណា16 16យើងចែកដល់ប្រហែលចែក3ដែរអត់អត់ដែរទេអញ្ចឹងយើងចែកប្រហែលចែកហ្នឹង2ហ្នឹងដែរណាចែកនឹង2បានប៉ុន្មានបាន8ដល់8ចែកនឹង2បាន4ណាបាទ4ចែកនឹង2បាន2 2ចែកនឹង2បាន1អញ្ចឹងយើងចាប់ដើមចាប់វាម្ដង3ណាព្រោះគេគេចាប់ម្ដង3យើងចាប់3នេះមកណាបាន3ចាប់នេះមកបាន2អញ្ចឹងវាបាន3គុណនឹងគុណនឹង2បាទ3គុណនឹង2 3គុណនឹង2ស្មើប៉ុន្មាន3គុណនឹង2ស្មើនឹង5 6អញ្ចឹងគេថាអាលេខ6ដែលយើងយកចេញបាននេះគឺយើងយកចេញមកបានស្មើនឹងឧដកយើងដាក់ដកវិញមកស្មើនឹងដក5 6បន្តមកទៀតយើងមើលលេខដែលយើងអាចបញ្ចេញបានលេខដែលអត់បញ្ចេញបានយើងគុណវាបញ្ចូលគ្នាមក3គុណនឹង2ស្មើប៉ុន្មានណា3គុណ2ស្មើនឹង6អញ្ចឹងមានថាលេខដែលនៅក្នុងរឿងគឺ5 6បាទអញ្ចឹងចម្លើយរបស់វាគឺដក6ឬគៀបនៃ5 6តោះមកទៀតយើងមើលនេះ យើងមកនេះងាយទេណាយើងអាចបញ្ចេញវាបានគឺដោយសារអីវាមានលេខគៀបដូចគ្នាអញ្ចឹងយើងបញ្ចេញលេខគៀបនៅចោលមកណាសម្រួលលេខគៀបនៅចោលដល់សល់អីគេដល់សល់ដល់20បាទនេះអានេះយើងធ្វើម៉េចណាយើងធ្វើម៉េចយើងបញ្ចេញមកអត់បានទេអញ្ចឹងយើងត្រូវលើកអានេះជាលេខគៀបមកយើងលើកអានេះជាគៀបមកអញ្ចឹងលើកដូចអាអាឧទាហរណ៍ដែលលោកប្រាប់នេះយើងលើកជារ៉េមិនសល់គៀបចានេះយើងលើកជាគៀបមកយើងបានអីគេគេបានឬ2គៀបណាស្អីគុណ2អញ្ចឹងមក ចឹងយើងសម្រួលគេនេះចោលណាចឹងនៅសល់អីគេនៅសល់2សេគុណ2 2សេគុណ2គឺស្មើ4បាទចឹងនេះដូចគ្នាចឹងយើងលើក64នេះជាជាគីបចឹង64យើងលើកជាគីបមកយើងបានណាគឺយើងបាន4គីបបាទ4គីបសេគុណ2ចឹងសម្រួលលើគីបចោលណានៅសល់អីគេនៅសល់4សេគុណ2ចឹង4សេគុណ2ស្មើប៉ុន្មានគឺស្មើនឹង15 6បាទចុះក្រោយ ចង្ក្រាមគេឲ្យយើងដល់27ណាស្អីគុណ2ចឹងដូចគ្នាយើងលើកវាជាគៀបមក27លើកជាគៀបបានណា បាន3 ណា27លើកជាគៀបគឺយើងបានបាន3អញ្ចឹងយើងបានអីគេយើងបានដកដក3គៀបណាអឺដក3គៀបស្អីគុណ2តមកទៀតគឺយើងសម្រួលរឿងគៀបនេះចោលហើយសល់អីគេសល់ដក3ដក3លើកជាការរេអញ្ចឹងចាំកន្លែងនេះបើសិនជាវាមានអញ្ចឹងគឺមានន័យថាយើងត្រូវគុណវាបញ្ចូលដក3ការ៉េមានន័យថាគឺវាស្មើនឹង5 9សូមសូមបញ្ជាក់កន្លែងនេះបើសិនជាចម្លើយវាគឺដក3ប្រទេសអញ្ចឹងដក3ការ៉េប្រទេសអញ្ចឹងអញ្ចឹងបើដក3ការ៉េគឺស្មើដក9ណាតែបើសិនជាក្តោបបែបនេះគឺវាត្រូវស្មើនឹង9គឺស្មើនឹងវិញវិជ្ជមាន OK អញ្ចឹងអឺលោកគ្រូនៅខាងចុងវីដេអូគឺលោកគ្រូមានលំហាត់បែបនេះបន្ថែមទៀតសម្រាប់បងប្អូនអនុវត្តបន្ថែមណាអញ្ចឹងកុំភ្លេចជួយ like share និង subscribe channel YouTube